ពិធីបើកវគ្គបណ្ដុះបណ្ដាលអនាម័យចំណីអាហារនៅតាមភោជនីយដ្ឋាននិងអាហារដ្ឋានបាទកាលពីថ្ងៃទី13ខែឧសភាឆ្នាំ2017នៅសណ្ឋាគារ High Sky បាទនៅសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបាទមន្ទីរសុខាភិបាលរាជធានីភ្នំពេញបានសហការជាមួយសហព័ន្ធវិនិយោគិននិងសមាគមយុវជនសេដ្ឋកិច្ចកម្ពុជាបាទរៀបចំសិក្ខាសាលាស្ដីពីការអនុវត្តអនាម័យចំណីអាហារនៅតាមភោជនីយដ្ឋាននិងអាហារដ្ឋានលោកបណ្ឌិតលីសុភាប្រធានសហគមសហព័ន្ធវិនិយោគិនប្រធានសមាគមយុវជនសេដ្ឋកិច្ចកម្ពុជានិងជានាយកសាលាទេសចរនិងបរិស្ថានកិច្ចកម្ពុជាបានលើកឡើងថានេះគឺជាការផ្សព្វផ្សាយពាក់ព័ន្ធនឹងអនាម័យចំណីអាហារតាមភោជនីយដ្ឋានអាហារដ្ឋាននិងតាមមូលដ្ឋានជាពិសេសទីនោះផ្ដល់ចំណេះដឹងទៅតាមផ្ទះតែម្ដងបញ្ហាអនាម័យចំណីអាហារនេះគឺជារឿងសំខាន់ជាអាយុជីវិតព្រោះយើងអត់បានយល់អំពីការសម្អាតតាក់ទងទៅនឹងមេរោគបាក់តេរីនិងគីមីពុលផ្សេងៗនៅក្នុងបន្លែផ្លែឈើត្រីសាច់វាជារឿងសំខាន់មួយបាទដែលគោលដៅរបស់លោកគឺត្រូវផ្សព្វផ្សាយនិងបណ្ដុះបណ្ដាលចំណេះដឹងទាំងនេះដើម្បីអនុវត្តអនាម័យចំណីអាហារនេះទៅតាមភោជនីយដ្ឋាននិងអាហារដ្ឋាននិងនៅកន្លែងនាំចូលនិងចែកចាយបន្លែត្រីសាច់ហើយបន្តទៅទៀតនៅតាមក្រុមគ្រួសារដែលយើងអាចថាគ្រាន់តែឲ្យគាត់បានដឹងពីរបៀបនៃការថែទាំសុខភាពហើយអ្វីដែលសំខាន់យើងផ្សព្វផ្សាយនៅតាមរាជធានីចប់ជាបន្តបន្តទៅទៀតនោះយើងនឹងបំផុសទៅដល់ខេត្តឲ្យប្រជាពលរដ្ឋទូទាំងប្រទេសយល់ដឹងពីការដាំបន្លែផ្លែឈើតាមផ្ទះដើម្បីក្រុមគ្រួសារលោកថោមសូមគោរពដល់សម្ដេចអគ្គមហាសេនាបតីលេខជួរកំសែនប្រមុខនាយករដ្ឋាភិបាលកម្ពុជាសម្បត្តិនៃសភាពជាប្រធានយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញនិងជាប្រធានសហព័ន្ធទេសចរនិងបដិសារកិច្ចកម្ពុជាហើយជាពិសេសក៏ខ្ញុំកាន់តែក្នុងផ្នែកសហព័ន្ធវិជ្ជាសាស្ត្រអសរសាស្ត្រនិងគណៈសាស្ត្រកម្ពុជាផងដែរបាទជើងទីមួយកម្មវិធីថ្ងៃនេះគឺជាការផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងអនាម័យចំណីអាហារតាមភោជនីយដ្ឋានអាហារដ្ឋាននិងតាមមូលដ្ឋានជាពិសេសតាមផ្ទះតែម្ដងជាស្ត្រីមេផ្ទះព្រោះហេតុអីកត្តាបញ្ហាអនាម័យចំណីអាហារនេះគឺជាប្រភពរឿងសំខាន់អាយុជីវិតតែម្ដងដែលវាពាក់ព័ន្ធទៅនឹងមេរោគបាក់តេរីនិងគីមីពុលហើយថ្ងៃនេះគឺជាវេទិកាថ្នាក់ជាតិវាថ្នាក់រាជធានីមែនក៏ប៉ុន្តែក៏ជាសារមួយសម្រាប់ប្រជាជាតិយើងទាំងមូលហើយយើងកុំគិតថាសម្រាប់តែភោជនីយដ្ឋានអាហារដ្ឋានក៏ប៉ុន្តែក៏សូមអំពាវនាវទៅដល់ស្ត្រីមេផ្ទះពីព្រោះអានឹងមកក្រុមគ្រួសារដែរមិនចេះមកឈឺប្តីឬក៏ឈឺមេគ្រួសារណាមួយដែលជាអ្នករកសេដ្ឋកិច្ចគ្រួសារគឺវាខាតខាតមិនមែនខាតតូចទេច្រឡំមកថាលឺវារៀករូបមិនត្រឹមតែរៀករូបវាអាចជ្រុលទៅដល់ឈឺធំអាចឈឺដល់ទៅកន្លះខែមួយខែតើនរណាជាអ្នករកថវិកាចិញ្ចឹមគ្រួសារការហូបទឹកអញ្ចឹងការយើងរៀនអនាម័យចំណីអាហារនេះវាមានតាំងពីទឹកមានតាំងពីបន្លែផ្លែឈើត្រីនិងសាច់របៀបប្រើប្រាស់វាយ៉ាងម៉េចដូចនៅតាមហាងខ្លះអាសាច់ឆ្អិនហើយនិងអាសាច់ឆៅវាដាក់ជាមួយគ្នាអញ្ចឹងមេរោគវានៅពេញហ្នឹងហើយយើងចេះអនុវាដាក់លេបដាក់លេបតែវាមិនមែនឈឺភ្លាមទេការងារខ្លះក៏វាអត់ឈឺភ្លាមទេវាត្រូវចំណាយពេលមួយ10ថ្ងៃឬក៏វាទៅបន្តិចម្ដងបន្តិចម្ដងស្រាប់ពេលឈឺក្កែបពេញភូមិហើយទៅបន្ទោសកន្លែងផឹកស្រាបយាតាមពិតអាបន្លែផ្លែឈើត្រីនិងសាច់គីមីខ្លាំងជាងស្រាបយាទៀតនាមខ្ញុំជាប្រធានសហព័ន្ធវិជ្ជាសាស្ត្រអសតសាស្ត្រនិងតនសាស្ត្រកម្ពុជាក៏ដូចជាប្រធានសមាគមអ្នកលក់អសតកម្ពុជាខ្ញុំនឹងខំប្រឹងប្រែងការងារនេះឲ្យអស់ពីសមត្ថភាពឲ្យអស់ពីសមត្ថភាពនិងអស់ពីលទ្ធភាពពីព្រោះមានការចង្អុលបង្ហាញយកចិត្តទុកដាក់ខ្លាំងណាស់រឿងសុខភាពជាប្រវត្តិនេះពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីរេងបរិយាជាតិនៃចក្រកម្ពុជាគឺសម្ដេចយកចិត្តទុកដាក់ខ្លាំងបំផុតចំពោះបញ្ហាសុខភាពលោកមន្ត្រីងីមានហេងប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញបានលើកឡើងថាមន្ទីរសុខាភិបាលរាជធានីភ្នំពេញបានបើកវគ្គបណ្ដុះបណ្ដាលរបៀបនេះមានការចូលរួមពីអ្នកគ្រប់គ្រងចុងភៅនិងផ្ដល់សេវាទៅតាមហាងភោជនីយដ្ឋាននៅរាជធានីភ្នំពេញលោកប្រធានមន្ទីរលើកឡើងថាសុខភាពគឺសំខាន់ណាស់ប្រសិនជាមេផ្ទះបានអនុវត្តនៅអនាម័យល្អគឺគ្រួសារគាត់នឹងមានសុខភាពល្អមិនមានជំងឺហើយនៅតាមភោជនីយដ្ឋានក៏ដូចគ្នាបើសិនជាចង់ភៅលៀងបន្លែមិនសារនោះនឹងអាចធ្វើឲ្យអ្នកនៅទៅទទួលទានឈឺពោះរាគក្អួតនៅពេលដែលឈឺគឺនៅពេទ្យខាងពេទ្យនោះគឺខាតទាំងពេលវេលាបានន័យថាពេលដឹងជូនទៅពេទ្យខាតទាំងពេលវេលាហើយសុខភាពក៏ទន់ខ្សោយ
លោកងាយមានហេងមកទៀនមន្ទីរសុខាភិបាលរីមពេញបានអំពាវនាវឲ្យអ្នកផលិតផលអ្នកផលិតចំណីអាហារក៏ដូចជាអ្នកដាំដុះលើបន្លែផ្លែឈើដែលខាតមិនត្រូវប្រើសារធាតុគីមីដែលបង្កឲ្យផលមានផលប៉ះពាល់ដល់សុខភាពអ្នកបរិភោគឡើយលោកបានបន្ថែមថាសារធាតុគីមីដែលគេហាមឃាត់ទាំងនោះមាន Formol Borax ម្សៅសជាដើមជាសារធាតុគីមីដែលនៅពេលបរិភោគចូលទៅវាបង្កនឹងបង្ហាញនៅអាការៈ2បែបគឺទី1ជាប្រភេទដែលបរិភោគចូលទៅនឹងពុលភ្លាមភ្លាមបង្ហាញអាការៈចេញមកតែម្ដងតែមួយប្រភេទទៀតនោះវានឹងប្រមូលផ្ដុំទុករ៉ាំរ៉ៃមុននឹងបង្ហាញចេញជារោគសញ្ញាធ្ងន់ធ្ងរដូចជាជំងឺមហារីកជាដើមជាទីមេដែលហាមឃាត់ឬក៏ការដាក់លើកម្រិតរបស់ជំងឺខលខូនមួយចំនួននោះគឺវាអាចបង្កឲ្យមានជំងឺអាចក៏មានលក្ខណៈផ្លាស់ទីបែបមួយគឺភ្លាមភ្លាមគឺបានវាពុលខ្លាំងគឺភ្លាមភ្លាមតែម្ដងមួយទៀតគឺលក្ខណៈយូរអង្វែងគឺបាក់ពេករ៉ាំរ៉ៃគឺវាដាក់ហូបចូលថ្ងៃហ្នឹងអត់អីទេច្រើនដងទៅយូរថ្ងៃទៅយូរឆ្នាំទៅអាចចេញពីជំងឺតែជាពិសេសបែបអារម្មណ៍ផុតហ្នឹងគឺជំងឺមហារីកពុលភ្លាមភ្លាមអាហ្នឹងវាដឹងយើងធ្វើការយើងធ្វើចាប់យើងកាប់លើខ្លួនរបស់គេតែអពុលយូរអង្វែង10ឆ្នាំក្រោយបានចេញមកទ្រុងមកគាត់ច្រើនណាស់រឿងសុខភាពនេះវាតូចតែមកតែហ្នឹងគាត់ចេះដឹងហើយគាត់ការប្រែប្រួលបាទតបការប្រែប្រួលទៅគាត់អនុវត្តបានយើងបានអប់រំគាត់យើងបានអប់រំគាត់យើងនៅតែនិយាយមកតាមរយៈការវគ្គរបស់ថ្នាក់វិជ្ជាណាសាធិគីមីមួយចំនួនត្រូវបានអនុវត្តបាននៅក្នុងក្រុម Facebook ដែលនិយាយថាកាហ្វេមួយចំនួនលេងបោះពើបាយនៅមិនមែនទេជាអ្នកចាស់ហាក់ស្គាល់ទេតែគាត់ថា Facebook នោះវាលឿនតាំងទៅដល់ទៅរបស់ទៅអញ្ចឹងទៅបើថាយើងអប់រំគាត់ថាសូមឲ្យប្រាប់ថាវត្ថុធានដើមល្អស្រស់ល្អយើងឲ្យប្រើទៅតាមទីជំនាញណាដែលហាមគាត់បើអាមិនហាមគាត់ដល់តែគេឲ្យដាក់ដែរតែមានសម្រាប់មួយណាស្តង់ដារមិនអាចឲ្យលើបានទេយើងអប់រំគាត់ហើយយើងណែនាំគាត់ហើយយើងមានបុលិសសេដ្ឋកិច្ចមានអីចឹងដែរមានតែចង់ចាំចង់គាត់ទៅមានណាមានសមត្ថកិច្ចក្នុងការពិនិត្យអស់មានវិការការតាមគ្រប់គ្រងលោកមានវិការការជាការនេះលោកគាត់លោកឃើញលោកអប់រំណែនាំលោកចាំប្រមូលនៅរបស់ឯងគាត់ជំរុញអាចបោះសុខហើយយើងអាចមានតែតាមថាឬទៅធ្វើឲ្យខ្លួនឯងមិនមានតួនាទីក្នុងការធ្វើសម្រាប់បានធ្វើរឿងនេះវាអាចផលពីណាវាអាចបើសិនជាគាត់ធ្វើហ្នឹងតាមទៅវាអត់អីទេតែបើរំថ្ងៃលោកសមត្ថភាពគាត់មកបោះអត់ដល់គាត់ចូលទៅចាប់តែវាគ្រប់ចែកទេវាអាចចាំណាប៉ុន្តែវាអាចមានអាស្អីទៅមួយទៀតជាបុគ្គលមិនល្អចង់បង្កលបរិយាកាសអីអាហ្នឹងយកមកនិយាយទេប៉ុន្តែថាសួរថាអ្នកដែលទៅធ្វើហ្នឹងមានជាសមត្ថភាពទេមិនខំមានជាវិការបាសូមវាមនុស្សតាមមិនឲ្យដាក់តែម្ដងវាចេះអត់អត់អត់ឲ្យនិយាយថាទេដាក់ប៉ុណ្ណេះនោះអត់សុំមិនដាក់តែម្ដងតោះសូមឲ្យរក្សាបន្លែត្រីសាច់ផ្លែឈើគ្រឿងសម្បត្តិតាមប្រព័ន្ធជាក់ធម្មតាបានទីកន់អឹមទីការបរិធីមួយតាំងឆ្នាំ79មកអូលហោអប់រំណែនាំសពផ្សាយឲ្យយល់ដឹងដើម្បីបង្កើតទម្លាប់